បើអ្នកມັນមានលុយសុទ្ធដើម្បីទិញផ្ទះតើអ្នកគួរបង់រំលោះដែរទេទំនប់ចិត្តឈិនមកគេនៃប្រព័ន្ធបច្ចេកាវិទ្យាចុងក្រោយលំមកជូនដល់យេប៊ីសិតវាយសឺឬប៉សិនបាលទាំងអស់គ្នាមិនតន់ចេះវិញ្ញោគអាចារ្យអ្នកទ្រាំហើយការប្រាក់ផ្ពោះហើយបើទិញដើម្បីតែទៅនៅខ្លួនឯងទេគឺខ្ញុំគាត់ថាມັນគួរទេມັນគួរទិញទេ ຕົກລຸຍនឹងរੌស៊ីຊិនទៅបាទຕົກລຸຍនឹងរੌស៊ីຕົກລຸຍនឹងដើម្បីឲ្យវាបង្កើតលុយសិនណាបាទនេះអានេះគឺជាចំណុចសំខាន់ហើយកុំប្រួយថាអត់ផ្ទះនៅ៤យកផ្ទះញឹមផ្ទះបាទតោះនេះត្រូវប្រើក្បួនហ្នឹងហើយទៅទិញផ្ទះបងមលោះទៅបាទហើយបើថាអត់ទាន់នេះនៅផ្ទះជួលសិនទៅបាទនៅផ្ទះជួលຕົກລຸຍនឹងរੌស៊ីសិនបើសិនបាទតោះនេះអត់អាចធ្វើតាមក្បួនយកផ្ទះ យកទៅញឹមផ្ទះបានទីទីត្រូវចេះធ្វើផ្ទះនឹងឲ្យខ្លាយទៅជាទ្រពបាទអញ្ចឹងអ្នកខ្លះក៏ទិញហើយក៏យកផ្ទះនឹងឲ្យស៊ីគាត់ហៅស៊ីក៏បានចំណូលក៏យកឲ្យចំណូលនឹងបាទយកទៅបង់យកទៅបង់ទៅនីកាគេក៏នៅសោះលុយតោះនេះឃើញហែបាទអញ្ចឹងអឺគេគេហោទៅជាចំណូលបាទអ្នកខ្លះផ្ទះនឹងដាសាជួលខ្លួនឯងឲ្យជីវកម្មខ្លួនឯងជួលថ្លៃនេះជួល2000បង់មួយខែអស់1000 ឃើញហ៎អញ្ចឹងផ្ទះនឹងវាទៅជាទ្របរហូតចំនួនឲ្យគាត់មួយខែសរុប1000ក្រុមហ៊ុន HO 168មានពុតកង់គ្រឿងកសិកម្មគ្រប់ប្រភេទដូចជាម៉ាស៊ីនផលិតនិងសូនចំណីសัตว์ម៉ាស៊ីនបាយចំណីសัตว์និងជីកំប៉ុសម៉ាស៊ីនកិនស្រូវនិងសម្ភារៈកសិកម្មជាច្រើនមុខទៀតគ្រប់ផលិតផលទាំងអស់ក្រុមហ៊ុនមានការថែទានជួនរយៈពេលពេញមួយឆ្នាំ HO 168ជាដៃគូអាជីវកម្មរបស់លោកអ្នកជាសហគ្រិន ថ្ងៃដ៏ជុំបញ្ហាបុគ្គលិកធ្វើការដល់ថ្ងៃសំទៀប្រខាចំណាយគ្រប់ច្រកចំណូលតិចຕົកមិនរួចទេទីផ្សារក៏ចង់ឥតតៃតែសុឧដោះស្រាយបញ្ហា ប uh, bon uh, uh, bon <laughs> uh, bon uh, ាទការបងអំលោះគឺជាវិធីនៅក្នុងការពេញផ្ទះដែលពេញនិយមបំផុតបាទនៅលើពិភពលោកនៅក្នុងសម័យកាលអឺបាទដែលខ្ញុំធ្លាប់ហៅថាសម័យកាលយុវជនបងអំលោះបាទគឺជាសម័យកាលដែលពិភពលោកបាទស្អីក៏បងអំលោះដែរបាទសត្វឆ្កែនេះឲ្យមានលោហតដល់អាអេ បាទអេប1ដែលខ្ញុំអត្ននបានធ្វើវីដេអូជូនអ្នកទាំងអស់គ្នាមើលទេបាទអេបហ្នឹងគឺលុយបាទតោះនេះគ្រាន់តែដោនឡូតអេបហ្នឹងភ្លាមអាចមានលុយយកមកចាយភ្លាមរហូតដល់បាទលុយច្រើនណាស់បាទ5000ដុល្លារអីភ្លាមភ្លាមបាទរហូតដល់30000អីនោះបាទហើយអញ្ចឹងតោះគ្នាមើលគឺសង្គមបាទសង្គមរបស់មនុស្សយើងគឺបែរទៅរកការបំលាស់ក្នុងខ្លាំងតែយ៉ាងណា នៅពេលទាំងអស់គ្នាពិចារណានៅក្នុងការទិញផ្ទះបងអំលោះគឺគឺទឹកប្រាក់ក្នុងចំនួន1ដែលវាហៀងធំតែគួរទិញឬក៏មិនទិញបាទតាមរយៈការបងអំលោះនេះបាទខ្ញុំមានជាចម្លើយមកវិញគឺអឺមិនគួរទិញទេបាទដោយមានហេតុផលមួយចំនួនប៉ុន្តែខ្ញុំក៏មានហេតុផលដែលអ្នកទាំងអស់គ្នាគួរទិញដែរហើយខ្ញុំលើកទឹកចិត្តគ្នាយើងនៅក្នុងការទិញ បន្សាយបងប្អូនអ្នកទាំងអស់គ្នាមានក្បួននៅក្នុងការទិញនេះមានប៉ុន្តែហ្នឹងប៉ុន្តែខ្ញុំមែនតើសម្រាប់ខ្ញុំខ្ញុំឈរលើចំហមួយខ្ញុំចង់ឃើញគ្នាយើងទិញប៉ុន្តែទិញដោយអ្នកទាំងអស់គ្នាមានប៉ុន្តែប៉ុន្តែហ្នឹងគឺជាក្បួនដើម្បីទប់នៅក្នុងការវិញ្ញោគអឺផ្ទះឡើងថ្លៃអឺគ្នាយើងពិចារណាគិតតែរឿងផ្ទះឡើងថ្លៃ ហើយយើងអត់គិតកតាផ្សេងណាហើយយើងទិញផ្ទះបងមលោះនៅពេលនោះគឺខកច្រឡើយបាននិយាយមកបាយគឺទឹកភ្នែកហើយបានហើយបើទឹកភ្នែកនៅក្នុងការវិនិច្ឆ័យនៅនៅក្នុងឯចលនាទ្របគឺទឹកភ្នែកនេះប្រហែលនឹងអឺឲ្យឈប់ហូរណាដោយសារវាទំហំធំហ្នឹងបានអញ្ចឹងគំកិតត្រងផ្ទះឡើងថ្លៃផ្ទះឡើងថ្លៃដីឡើងថ្លៃហ្នឹងវាគឺជាអនាគតវែងឆ្ងាយវាមិនមែនឥឡូវណាហើយ អអ្វីសំខាន់យើងទិញហើយឥឡូវវាយ៉ាងម៉េចបាទក្រោយពីយើងទិញហើយខែក្រោយវាយ៉ាងម៉េចក្រោយពីយើងទិញហើយឆ្នាំក្រោយវាយ៉ាងម៉េចតើមានលុយគ្រប់គ្រាន់ដើម្បីបង់ទេតើមានចំណូលគ្រប់គ្រាន់ដើម្បីការរស់នៅទេនេះគឺជាសំណួរសំខាន់មែនទែនអញ្ចឹងអសម្រាប់ផ្នែកដែលមិនគួរទិញបាទខ្ញុំគិតថាគ្នាយើងមិនគួរទិញឡើយប្រសិនបើទីមួយគឺมันតន់ចេះវិញយោគបាទ voi riêng ទៅទិញផ្ទះនឹងយើងវិញយោគតាម៉េចហីចូលបោះចំណេះដឹងអាចលនាទ្របអត់អត់មានអ្នកខ្លះអត់ដឹងអីសោះហ្មងបាទនិយាយមកបែបនៅតែអឺធ្លាប់តែទៅមរៀនចប់ហើយទៅធ្វើការនៅសក្កាវហើយអត់ដឹងថាស្ថានភាពនៅសក្កាវម៉េចយ៉ាងម៉េចអឺគេហៅទៅវិញយោគចិត្តវិញយោគទៅណាគេហៅទិញទៅទិញទៅអត់ទេអញ្ចឹងបងប្អូននេះទៅមានចំណេះដឹងមានពលរដ្ឋមានតកតុងអាចលនាទ្របនឹងឲ្យបានខ្លាំង និងទី1បាទទី2ត្រូវចេះគិតចំណាញ់ខាតអឺវិញ្ញោគតោះនេះអត់អត់ចេះរបៀបករណីផងអត់ចេះរបៀបករណីអឺអត្រាការប្រាក់ផងបាទហើយអត់ចេះគ្រប់ក្រងលុយផងហើយតើពេលអញ្ចឹងគឺបានន័យថាយើងមិនទាន់ចេះវិញ្ញោគទេរៀនវិញ្ញោគសិននៅរៀនវិញ្ញោគអាចចំណាក់ទ្របសិនបាទអញ្ចឹងរៀនទិដ្ឋស្ដីមួយចំនួនរៀនឲ្យស្វែងយល់ថានៅនៅពេញមានគម្រងអីខ្លះបាទ spin ណាក៏ពងតធ្វើពេលតែ spin ធ្វើហើយតម្លៃនៅកន្លែងហ្នឹងវាយ៉ាងម៉េចចំនួននៅកន្លែងហ្នឹងវាយ៉ាងម៉េចអាចរណាក់ទ្របហ្នឹងណាបាទហ្នឹងទី1ទី2มันគួរទេញព្រោះសិនបើការប្រាក់វាខ្ពស់ពេកហ្នឹងអញ្ចឹងមានការប្រាក់មួយចំនួនបាន1.2នៅក្នុងមួយខែតោះនេះគុណមើលច្រើនណាបាទច្រើនបាទអត្រាការប្រាក់នៅប្រទេសជឿនលឿនមួយចំនួននៅនៅអាមេរិកអីប្រហែលជា បាទ4.5អីចឹងភាគរយហើយនៅសុកនៅសុកខ្មៃយើងមានអត្រាដែលទៀងទិបខ្ញុំឃើញបាទ7ជាងក៏មានដែរហើយបើយើងអត់យក7ជាងយើងយក1.2គុណនឹង12%ទៅគុណទៅឃើញបានបាទ13ដល់14%បាទហើយតទៅចឹងវាច្រើនបាទវាខុសទាំងមួយទីពីរបើមិនបើយើងតែខ្ជិល អត់ទេគេបាទគិតមើលទៅអាចថាប្រហែល38%អញ្ចឹងវាយើងធូរបន្តិចដែរម៉េចណាអញ្ចឹងបើការប្រាក់ពោះពេជ្រខ្ញុំមកលើកទឹកចិត្តរបស់នេះតែបាទហើយតែងដើម្បីរសនៅផ្ទាល់ខ្លួននេះគឺជាកំហុសមួយបាទគ្នាយើងមួយចំនួនអត់ព្រមនៅផ្ទះជួលសិននេះបាទក្ថានៅផ្ទះជួលខាតអត់ខាតទេនៅផ្ទះជួលយើងសល់លុយដើម្បីរស់ស៊ីនៅផ្ទះខ្លួនឯងយើងអត់សល់លុយដើម្បីរស់ស៊ីទេ អីអត់ស ਾਲ លុយហើយអ្នកខ្លះបងលំលោះអត់ចឹងគ្រប់ទៀតបាទពាក់ខែប្តីប្រពន្ធមួយខែបាន1000ហើយតើទៅទៅបងទៅបងផ្ទះអស់ប្រហែល800បាទហើយនៅស ਾਲ លុយណាដើម្បីចាយអត់ស ਾਲ ទេបាទអត់ស ਾਲ ទេហើយចឹងបាទគុំតអាទៅនៅផ្ទះនឹងអីអញ្ចឹងណាបើសិនបើទិញបងលំលោះគុំតអាទៅនៅផ្ទះនឹងអីនៅផ្ទះជួលសិននៅអស់តែ100ហ្នឹង ហើយយើងទៅនៅផ្ទះនឹងអស់7 800ហើយយើងមានលុយណាទៅបង់ទៅនេគាទុបមួយធនធានគយមែនទេនេះនេះអ្វីដែលទាំងអស់នេះគួរពិចារណាស្បស្ញៃបានគឺនៅប្រទេសជឿនជឿនជាច្រើនគឺជំរុញនៅក្នុងការបង់ម្លោះនេះគឺពេញនិយមណាស់បានប៉ុន្តែដូចលក្ខខណ្ឌដែលខ្ញុំលើកឡើងខាងលើបើសិនបើទាំងអស់គ្នាមិនតន់ចេះវិញ្ញោគអចរណ័ត្របហើយការប្រាក់ផ្ពោះ ហើយបើទិញដើម្បីតែទៅនៅខ្លួនឯងទេគឺអាខ្ញុំគិតថាມັນគួរទេມັນគួរទិញទេទឹកលុយនឹងរកស៊ីសិនទៅបានទឹកលុយនឹងរកស៊ីទឹកលុយនឹងដើម្បីឲ្យវាបង្កើតលុយសិនណាបាននេះអានេះគឺជាចំណុចសំខាន់ហើយកុំប្រួយថាអត់ផ្ទះនៅគ្នាយើងមួយចំនួនអីបើមិនទិញឥឡូវអឺ20ឆ្នាំទៀតឡើងឆ្ងាយណាបាន20ឆ្នាំទៀត លុយតែបងប្អូនអាចយកទៅទិញផ្ទះហ្នឹងណាយកទៅរស់ហ៎បាទអត់តែនេះដឹងហើយឃើញសាច់រឿងច្រើនណាស់តែ business Cambodia ទៀតទៅសេតកតុងមួយនឹងអាជីវកម្មដែលគេចាប់ដ้ามចាប់ដ้ามគេទៅជាសទ្ធិអស់ហើយអ្នកសទ្ធិណាតែអត់មានលុយទិញផ្ទះបងប្អូនគិតមើលមើលអញ្ចឹងសំខាន់អីគឺម៉ាស៊ីនបង្កើតលុយបាទម៉ាស៊ីនបង្កើតលុយគឺអាជីវកម្មបាទគឺអាជីវកម្មរបស់អ្នកទាំងអស់គ្នាជាម៉ាស៊ីនបង្កើតលុយតែបង្កើតលុយបានបងប្អូនទៅទិញផ្ទះបានក៏បានដែរ mà thế, nên anh ấy ban giờ tha mình cứ bồng lúa thì tay vàng ná, kiếm lực tập cho từng ngọn này, từ tinh bồng lúa. và khi ông khơi tỏ thì từ tinh bồng lúa, còn tay to thì thời mình có buồn, bạn có buồn tinh muối cứ đôi bạn thì ban mơ vì tổ ngày mòn trắng, cứ có buồn dọc tia hành chấm tia, bạn tỏ thì thời phở có buồn nâng hãy từ tinh tia bồng lúa thôi, bạn hãy bảo thà nở tia chua

អ <Indonesia> ំណឹងគឺអត់ចេះក្បួនយកផ្ទះយកទៅចំផ្ទះទីចឹងត្រូវធ្វើយ៉ាងម៉េចអ្ហាទិញផ្ទះទិញទៅបាទទិញហើយធ្វើម៉េចឲ្យផ្ទះនឹងមានចំណងយកចំណូលនឹងយកទៅបង់ទៅនាគាបាទនេះទី1ប្រហុកទីថ្មគោលផល្លិតចាញ់ពីក្រុមសំឡងបំផុតពីកសិកករខ្មែរអាចញ៉ាំជាមួយនំប៉័ងបានទិញប្រហុកទីថ្មគោលគឺស្មើនឹងការជួយទៅដល់កសិកករខ្មែរ ប្រហុកតិស្មកគោមានពាក្យនៅភាសាបៃតងស្រោះនឹងភាសាខ្មែរកុំអស់សំខឹមពងរឹងសហក្រនិស័យតម្រង់ឆ្ពោះទៅចុកជ័យកុំตายមានថ្ងៃជារហូតបងយើងទី២ត្រូវចេះធ្វើផ្ទះនឹងឲ្យคลายទៅជាទ្រពបាទ អឺសពធិហើយអ្នកតែទិញបងមលោះតែនឹងមិនមែនជាទ្របទេតែនឹងគឺជាបំណុលបាទបំណុលឡើយយើងសងគេរកខែអានឹងគេហៅអីហៅទ្របបាទគេអត់ហៅថាទ្របទេអានឹងគេហៅថាបំណុលអញ្ចឹងតនេះទៅចេះក្បួនធ្វើម៉េចឲ្យផ្ទះនឹងទៅជាទ្របមិនមែននៅតែជាបំណុលទៀតទេអញ្ចឹងអ្នកក្លាហានគាត់ទិញហើយគាត់យកផ្ទះនឹងឲ្យស៊ីគាត់ហៅស៊ីគាត់បានចំណូលគាត់យកចំណូលនឹងបាទយកទៅបង់ យើតបងតនីគីគេគាត់ណាស់សោះលុយតោះនេះឃើញហ៎បាទអញ្ចឹងអឺគេគេហោទៅជាចំណូលបាទអ្នកខ្លះអឺផ្ទះហ្នឹងដាសាជួលខ្លួនឯងឲ្យជីវកម្មខ្លួនឯងជួលឲ្យថ្លៃនេះជួល2000បងមួយខែអស់1000ឃើញហ៎អញ្ចឹងផ្ទះហ្នឹងវាទៅជាទ្របហោចំណូលឲ្យគាត់មួយខែសោះ1000 នេះអានឹងហ្អចឹងកបួនទាំងពីរនេះគឺកបួនយកផ្ទះយកទៅចំផ្ទះកបួនធ្វើផ្ទះនឹងឲ្យខ្លាយទៅជាទ្របអញ្ចឹងខ្ញុំមកលើកទឹកចិត្តដល់អ្នកនទៅទៅស្នាក់នៅក្នុងផ្ទះនឹងហីអត់ទេបើទៅរស់ស៊ីក្នុងផ្ទះនឹងបានបើថាទៅស្នាក់នៅក្នុងផ្ទះនឹងគឺខុសហើយអានឹងវាអត់ទៅជាទ្របទេវាទៅជាបំលសុតហ្មងបាទហើយខំទៅធ្វើការយកយកលុយប្រាក់ខៃយកទៅបងសម្លោះបាទវិធីនឹងគឺជាវិធីដែលវេទនាណាស់ បាទហើយនៅប្រទេសជឿនលឿនមួយចំនួនធ្លាប់ទឹកផ្នែកហើយដោយនៅអាមេរិក2008តោះនេះនៅចាំហ៎បាទរហូតដល់មនុស្សប្រលែងផ្ទះចោលប្រលែងផ្ទះចោលហ៎ហ្នឹងបាទដល់សារហេតុអីគឺគាត់ទប់មួយអាការបងសម្លោះហ្នឹងវាហត់ពេកហើយនៅពេលប្រទេសហ្នឹងវាធ្លាក់តម្លៃមួយជី2បាទធ្លាក់តម្លៃមួយជី2ហើយតែពេលអញ្ចឹងយើងបងសម្លោះគឺយើងអស់ទឹកចិត្តបងសម្លោះហ្មងអញ្ចឹងនាំគ្នាបិយាននៅក្នុងការ ទិញផ្ទះបងមលោះប៉ុន្តែយ៉ាងណាខ្ញុំលើកទឹកចិត្តរបស់ខ្ញុំនាំគ្នាទៅទិញផ្ទះទៅបាទទិញផ្ទះបងមលោះគឺជាវិធីដែរពេញនិយមបំផុតនៅលើពិភពលោកប៉ុន្តែទាំងអស់គ្នាត្រូវចេះក្បួនយកផ្ទះយកទៅចំផ្ទះផងបាទហើយចេះធ្វើឲ្យផ្ទះនឹងខ្លាយទៅជាទ្របធ្វើយ៉ាងម៉េចយើងទិញផ្ទះឲ្យធ្វើទៅឲ្យផ្ទះនឹងមានគេចូលទៅជួលនៅ បាទទីផ្ទះនឹងហើយធ្វើឲ្យផ្ទះនឹងវាមានចំណូលសម្រាប់យើងនឹងឲ្យផ្ទះនឹងនឹងវាคลายទៅជាទ្រពសម្រាប់យើងវាមិនមែនគ្រាន់តែជាបំណុលសម្រាប់យើងទេហេសួស្តីខ្ញុំបាទស៊ីដេតនៅប្រកាសជកថាខ្ញុំសង្ឃាហើយនឹងរីរៀខ្លាំងណាស់បិទប្រកាសហើយប៉ុន្តែពេលមុនខ្ញុំមានបញ្ហាជាច្រើននៅលើអាជីវកម្មរបស់ខ្ញុំតំណែងចែងនឹងចូលច្រើនជារលថ្ងៃទោះបីជាបុគ្គលិករបស់ខ្ញុំច្រើនក៏ការគ្រប់គ្រងរបស់ខ្ញុំនៅតែមិនមានប្រសិទ្ធភាពពេលខ្លះតំណែងក៏បាត់ ហើយពេលខ្លះទៀតតំណែងក៏លឺតែភាកច្រានវាតាំងតេបាត់មូលហេតុនេះហើយដែលធ្វើឲ្យខ្ញុំមានភាពស្មុគស្មាញខ្លាំងណាស់នេះគ្រាន់តែជាបញ្ហាមួយផ្នែកនៃជីវកម្មរបស់ខ្ញុំអ្វីដែលជាបញ្ហាធំគឺតើតើនៅការគ្រប់គ្រងចំនួនចំណាយមិនច្បាស់លាស់ចំណុចដែលសំខាន់មួយទៀតនោះគឺបំណុលអន្តរជាតិរបស់ខ្ញុំគឺមានចំនួនច្រើនវាតាំងតេធ្វើឲ្យខ្ញុំមានការភ័ន្តច្រឡំច្រើនញោមហើយពេលខ្លះវាធ្វើឲ្យខ្ញុំមិនមានប្រាក់គ្រប់គ្រាន់ដើម្បីទិញតំណែងទុកសម្រាប់លក់បញ្ហាទាំងអស់នេះធ្វើឲ្យខ្ញុំពិបាកចិត្តខ្លាំងណាស់ អ្នកប្រកាសជួយឆ្លងហើយមិនទេតើអ្វីដែលធ្វើឲ្យខ្ញុំរីករីទៅពេលនេះនៅពីក្រោយចំឡៃនេះគឺខ្ញុំបានប្រើប្រាស់ជាមួយកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័រ Easy Inventory and Accounting Management System វាពិតជាធ្វើឲ្យអាជីវកម្មរបស់ខ្ញុំមានការរីកចម្រើនខ្លាំងណាស់លុបបំបត្តិភាពស្មោះស្មាញលុបបំបត្តិការផនច្រឡំហើយធ្វើឲ្យប្រាក់ចំណេញរបស់ខ្ញុំមានការកើនឡើងបាយបាយបញ្ហាទាំង lain ដែលតែងតែយាយអាជីវកម្មរបស់ខ្ញុំចុះអ្នកទាំងអស់គ្នាមានប្រឈមមុខនឹងបញ្ហាដ៏សែនឈឺក្បាលដែលខ្ញុំពេលមុនដែរឬទេប្រសិនបើមានសូមតាក់ទងមក Biz Advisor នៅពេល Be simplify your business.